សម្រាប់បងបងដែលមានជាមួយនឹងបញ្ហាមុខមុនមុនតូចមុនធំមុនអង្កាំនិយាយទៅគឺរាល់បញ្ហាមុនតែម្ដងអ្នកទាំងអស់គ្នាមើលវីដេអូនេះកុំឲ្យខានណាអ្នកទាំងអស់គ្នាសំខាន់ណាស់សម្រាប់បងបងដែលមានជាមួយនឹងបញ្ហាមុខមុនដែលខ្ញុំនិយាយហ្នឹងណាបងបងមើលវីដេអូនេះគឺចំណេញខ្លាំងមែនតើដោយសារវីដេអូនេះគឺផ្ដោតសំខាន់ទៅលើបងបងដែលមានជាមួយនឹងបញ្ហាមុនបងបងអាចមើលបានជាបាបញ្ហាមុននឹងជួយទប់ស្កាត់ការកើតមុនថ្មីខណៈពេលដែលបង្រួមរន្ធញើសដោយមិនឲ្យស្បែកមុខស្ងួតឡាយអ្នកទាំងអស់គ្នាគឺល្អប្រើខ្លាំងមែនតើក្រែមនេះហើយខ្ញុំ recommend ឲ្យបងបងប្រើតែម្ដងក្នុងមួយថ្ងៃទេអ្នកទាំងអស់គ្នាបើសិនជាបងបងប្រើច្រើនដងក្នុងមួយថ្ងៃវាធ្វើឲ្យប៉ះពាល់ដល់ស្បែកមុខជាពិសេសធ្វើឲ្យស្បែករបស់យើងរលាកកាន់តែធ្ងន់ធ្ងរបងបងលាបនៅលើបញ្ហាមុនរបស់យើងហ្នឹងណាបើសិនជាបងបងមានមុនច្រើនបងបងអាចលាបពេញផ្ទៃមុខបានបជាអានអ្នកទាំងអស់គ្នាលាបមួយថ្ងៃបានតែម្ដងទេហ្នឹងឃើញវីដេអូហ្នឹងហើយឆាប់ទៅទិញប្រើទាំងអស់គ្នាទៅអ្នកទាំងអស់គ្នាកុំធ្វើឲ្យមុខយើងមានជាមួយនឹងបញ្ហាមុនជាំបែបហ្នឹងទៀតណាអូយភ្លេចនិយាយមួយថ្ងៃហើយភ្លេចបញ្ជាក់ឈ្មោះក្រែមលាបមុខហ្នឹងហ៎បងបងនោះគឺក្រែមលាបមុខ Miso View Acne Treatment Cream។